មាសួរសួស្ដីបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនបានតាមដានមេរៀនទី4របស់យើងកាលពីវីដេអូទី1ឯងកាលពីវីដេអូទី1គឺយើងសិក្សាអំពីកម្លាំងអ៊ីយ៉ុងហើយលក្ខណៈសំខាន់របស់វាគឺងាយងាយមានហាចំនួនបន្ទុកហើយនឹងទំហំនៃអតូមដល់ពេលមកដល់ចំណុចវីដេអូទី2របស់យើងគឺសិក្សាអំពីកម្លាំងរបាយល ندن អញ្ចឹងយើងត្រូវដឹងថា តើកម្លាំងរបាយឡុងដុននឹងកាត់ឡើងចំពោះសមាធិតអីដែរអញ្ចឹងកម្លាំងរបាយឡុងដុនគឺកាត់ឡើងចំពោះសមាធិកូវឡង់មិនពូលេអញ្ចឹងយើងមើលមួយម៉េចដឹងថាសមាធិកូវឡង់មិនពូលេការនឹងរៀនធ្នាក់ទី11សមាធិកូវឡង់មិនពូលេយើងអាចធ្វើតាមផលសងគីក៏បានដែរគឺផលសងកម្រិតអេលិកត្រូវិទ្យាមប៉ុន្តែផលសងកម្រិតអេលិកត្រូវិទ្យាមនឹងគឺប្រហែលដោយសារតែពេលខ្លះវាមានសមាធិ3សមាធិ4អញ្ចឹងយើងនឹងថាធ្វើផលសងមួយណាមួយមួយណា បាទអញ្ចឹងយើងមើលពីលក្ខណៈសម្គាល់របស់សម្ាសធាតុ கோ វ៉ាឡង់មិនប៉ូលែអញ្ចឹងសម្ាសធាតុ கோ វ៉ាឡង់មិនប៉ូលែមានតម្រងដូចជា x x ហ្នឹងគឺសម្គាល់ទៅលើអាតូមតែមួយឧទាហរណ៍ដូចជាអេលីយ៉ូមនៃអង្គអង្គអីចឹងទៅនិយាយទៅគឺសម្ាសធាតុអុស្មានកំកម្រអាហ្នឹងក៏ជាសម្ាសធាតុ கோ វ៉ាឡង់មិនប៉ូលែដែរ x 2មានន័យថាតម្រងឌីអាតូមឌីអាតូមមានឯខ្លះប្រភេទជីអុស្មានមាន Cl D H D O D N D ឥឡូវមានច្រើនទៀតតែឲ្យតែចេញទម្រង់បែបហ្នឹងគឺมันពោកมันពលែពេលដែលយើងចាំទម្រងវាគឺមានលក្ខណៈងាយស្រួលទី2គឺ CX2 បានន័យថាវាអាចជា CO2 CS2 អញ្ចឹងទៅគឺវាចូលมันពលែដូចគ្នាទី4គឺ CX4 CX4 អាចមានទម្រង CCl4 CBr4 CS4 អីហ្នឹង ដូចបានថាវាគឺជាសមាជិកកូវឡង់មិនពូលេដែរហើយតម្រងចង់ក្រោយរបស់យើងគឺសមាជិកអ៊ីត្រូកបូគឺផ្សំឡើងដោយសេហើយនិងហាដូច្នេះសេ x ហា y អាចជាសេ6ហា6សេ8ហា18ឬក៏សេ2ហា6ដូច្នេះអាចទៅមានសេនិងហាគឺជាសមាជិកកូវឡង់មិនពូមិនពូលេដែរតោះអញ្ចឹងភាពខ្លាំងនៃរបាយឡុងដុនអញ្ចឹង ភាពខ្លាំងនៃរបាយឡុងដុនគឺអាស្រ័យទៅលើចំនួនអេឡិចត្រុងក្នុងម៉ាស់មូលេគុលយើងត្រូវដឹងថាចំនួនអេឡិចត្រុងគឺវាកាន់ឡើងតាមលេខលំដាប់អញ្ចឹងលេខលំដាប់ក៏ធ្វើឲ្យម៉ាស់មូលរបស់វាកាន់ដែរអញ្ចឹងបានន័យថាបើម៉ាស់មូលេគុលនៃអាតូមនឹងកើនឬក៏មូលេគុលនឹងកើនអញ្ចឹងកម្លាំងរបាយឡុងដុនរបស់វាក៏កើនដែរហេតុអីតើកាលណាម៉ាស់មូលកាន់ចំនួនអេឡិចត្រុងក៏កើនដែរហើយកម្លាំងរបាយឡុងដុនរបស់វាក៏កើនដែរតា ចឹងយើងចូលដល់ឧទាហរណ៍របស់យើងហ្មងណាអញ្ចឹងឧទាហរណ៍របស់យើងគឺគេឲ្យប្រៀបធៀបរវាង CBr4 និង CsCl4 អញ្ចឹងយើងមើលសម្ាសធាតុនេះគឺជាសម្ាសធាតុកូវ៉ាឡង់ម៉ុនប៉ូលែរដែលសារវាចូលតម្រង់ CX4 អញ្ចឹងសម្ាសធាតុនោះគឺមាន C ដូចគ្នាអញ្ចឹងអ្វីដែលយើងត្រូវភាពធៀបគឺមាស់ម៉ូលរបស់ BO ហើយនិងមាស់ម៉ូលរបស់ C CN មាស់ម៉ូលរបស់ BO គឺ8 80មាស់ម៉ូលរបស់ CsCl គឺ 35. ត្រឹមត្រូវអញ្ចឹងអូនដឹងហើយថាអាណាមមានមាសមោធំអញ្ចឹងគឺវាមានកម្លាំងរបៃឡុងដ៍ខ្លាំងអញ្ចឹងអានេះមានមាសមោធំប្រកបជាវាមានកម្លាំងរបៃឡុងដ៍ខ្លាំងជាហៃតាចឹងយកដាក់មក C B O 4មានកម្លាំងរបៃឡុងដ៍ London ខ្លាំងជាងខ្លាំងជាង CCl4 2ព្រោះ CBr4 មានម៉ាស់មូលេគុលមានម៉ាស់មូលេគុលមាស់មូលេគុលនិងចំនួនអេឡិចត្រុង ចំនួនអេឡិចត្រុងអេឡិចត្រុងចរន្តជាង CCl4 តោះអញ្ចឹងអ្នកគ្រូបញ្ជាក់បន្តិចវីដេអូយើងមកដល់ទីបញ្ចប់ហើយយើងត្រូវដឹងថាបើសិនជាកំពុងរបាយឡុងដុនខ្លាំងជាងអញ្ចឹងចំណ័យរំពុក និងទម្រង់ល ිය របស់វាក៏ធំជាងដែរអញ្ចឹងរំខាននៅក្នុងកភពពំពីច្រើនគឺគេឲ្យសិក្សាពីចំណ័យរលីងក្នុងចំណោមពុះអញ្ចឹងបើសិនជាបងប្អូនតាមតាមន័យចិត្តដឹងមានអារម្មណ៍ថាវាស៊ូលហ៎អញ្ចឹងសង្ឃឹមថាបងប្អូននឹងទៅតាមតាមវីដេអូក្រោយមួយទៀតគឺជាវីដេអូបញ្ចប់នៃមេរៀនរបស់យើងបាយបាយ